ពីបាទចរាចរណ៍នៅប្រទេសកម្ពុជាពុកម៉ែបងប្អូនលើកជាទី2ផ្លូវនេះគឺជាផ្លូវដែលពិបាកបើកជាងគេបងប្អូនជាពិសេសម៉ូតូឡានបើក យើងចង់ឆ្លងអីគឺពិបាកមិនចង់ឲ្យយើងឆ្លងទេខ្លះស្វាចែងគ្នាដើរទៅយើងពិបាកនឹងការធ្វើឆ្លងផ្លូវមែនតើបាទហើយផ្លូវនៅស្រុកខ្មែរយើងតូចទេបងប្អូនហើយផ្លូវនេះបើកតាមឡានណាពេញផ្លូវមកដល់ចឹងជាគ្នាតាមបន្តិចវាបញ្ហាប្រឈមគ្រោះថ្នាក់ច្រើនបាទហើយប្រជាពលរដ្ឋយើងបើខ្វះការយល់ដឹងច្រើនបាទខ្វះការយោគយល់ដឹងដល់ផ្លូវពិបាកវេទនាចឹងហើយបើអាងបងប្អូនបើពេលខ្លះគាត់អាងអតិភិបរបស់គាត់ដល់ពេលមានឧបសគ្គខាងមុខគាត់ជន់បន្ថែមហ្នឹងទៅអាការអាងហ្នឹងបងប្អូនដោយសារការអាងហ្នឹងឲ្យមានបញ្ហាក៏អត់យល់ពីស្ថានភាពផ្លូវក្នុងប្រទេសបើយកតែមកឈ្នះដៃដល់ពេលចឹងទៅច្រើនតែមានបញ្ហាមួយគ្នាឆ្លោះប្រកែកគ្នាហើយឈាននឹងបុកគ្នាដល់ស្លាប់ចឹងទៅបាទខ្ញុំនិយាយនេះគឺជាការពិតពុកម៉ែបងប្អូនពួកអីខ្ញុំបានជួបប្រទេសច្រើនអត់ពិសោធន៍នៅលើដងផ្លូវខ្លះគាត់នៅតែផ្ទះចុចទូរស័ព្ទចាំតែ comment ទេគាត់អត់ដឹងទេគាត់តែងតែចោទថាអ្នកនេះចេះឡានចេះម៉ូតូចេះកង់3ចេះហើយគាត់វត្តសត្វពួកទៀតអញ្ចឹងទៅគាត់អត់មានការយល់ដឹងអីជាក់ស្ដែងទេតែការបើកជាក់ស្ដែងគឺវាពិបាកព្រោះផ្លូវតែពិបាកបើកគឺមានគ្រោះថ្នាក់ហើយបងប្អូនត្រូវចាំកន្លែងហ្នឹងតែកណាផ្លូវស្រួលបើកផ្លូវស្តង់ដាវាអត់ជួបតែគ្រោះថ្នាក់ច្រើនទេផ្លូវមានដូចស្រុកគេមានស្តង់ដាមានទ្រុងផ្លូវមានគ្រាន់តែបើកទៅឲ្យមកអត់មានពិបាកមានគ្រោះថ្នាក់ទេបើផ្លូវស្រុកយើងគ្រោះថ្នាក់ដោយសារអត់មានទ្រុងផ្លូវហើយផ្លូវតូចចង្អៀតបាទពិបាកបើកមែនតើឡានអីចេញមករាប់ម៉ឺនគឺបើកត្រូវតែមានការប្រុងប្រយ័ត្នតែមិនចឹងទេបុកប៉ះពីពិតពីអស់លុយច្រើនទៀតគឺបញ្ហាសពគ្រប់បែបយ៉ាងបាទអរគុណច្រើនបងប្អូនវីដេអូមានតែប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទពីដើមដល់ចប់អរគុណច្រើនបាយបាយ